សូមគោរពនឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានជូនដល់អ្នកទាំងផ្សេងតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាខ្ញុំនេះជាមាតសូមជូនព្រមមានថ្មីមួយក្រុមចំណងជើងថាក្រោយផ្ទុះនៃការចាប់អារម្មណ៍ក្មេងស្រីតូចច្រៀងបទពើពើនមានអ្នកសារដល់ទៅ4000ដងស្រាប់តែម្ចាស់បទលោកខេមរៈសេរីមុនក៏លាន់មាត់ដូចនេះថាបងប្អូនជាទីគោរពរាប់អាន បាទបាត់ពើពើដែលជាបាត់កំពុងតែផ្ទុះនឹងការកោតសរសើរនឹងលបែងខ្លាំងបាទទាំងក្មេងទាំងចាស់ប្រុសស្រីចូលចិត្តបាត់នេះយ៉ាងខ្លាំងតែម្ដងបាទមិនត្រឹមតែប៉ុណ្ណោះយើងងាកមកមើលក្មេងស្រីដ៏ស្រស់ស្អាតនិងខ្យូតមួយរូបបាទគាត់បានលើកយកបាត់ពើពើនេះមកច្រៀងលេងបាទនៅក្នុងរថយន្តទូបីជាគាត់មានជំងឺប្រចាំកាយក៏ដោយពាក់ព័ន្ធជាមួយនឹងបញ្ហានេះធ្វើឲ្យលោកខេមរៈសេរីមុន បាទលោកពិតជាមានការរំភើបចិត្តយ៉ាងខ្លាំងបាទព្រមទាំងមានការផ្ញើផ្អើលដល់បងប្អូនប្រជាពលរដ្ឋក៏ធ្វើការសះតតគ្នាទៀតផងបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลค์ប្រិយមិត្តមួយចំនួនធំប្រកាសជាបានស្ដាប់បទថ្មីបាទរបស់តារាចម្រៀងផលិតកម្មរស្មីហងមាសលោកខេមរៈសេរីមុនបាទទៅហើយគឺបទពើពើ បាទគឺជាបទដែលកំពុងតែពេញនិយមហើយជាបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍មានការលាយឡំជាមួយនឹងឧបករណ៍ភ្លេងខ្មែរទៀតផងហើយមកទល់នឹងពេលនេះបាទបទនេះមួយនេះគឺមានអ្នកចូលទស្សនាដល់ទៅ6លានដងទៅហើយដែលជាចំនួនទស្សនៈលេខដ៏ច្រើននិងអាចចាត់ទុកបានថាគឺជាវត្តល្បីរបស់លោកខេមរៈសេរីមុនផងដែរ ដោយសារតែល្បីពេកសូម្បីតែក្មេងស្រីម្នាក់ក៏អាចយកមកច្រៀងបទរបស់លោកខេមរៈសេរីមុនបានយ៉ាងល្អបាទទោះបីជាមិនសូវស្ដាប់បានតែបាទអាចស្ដាប់បានខ្លះបាទក្មេងស្រីម្នាក់នេះពិតជាមានដងសិល្បៈតាំងពីក្មេងបាទទៅហើយថាគេពិតជាស្រឡាញ់នឹងចូលចិត្តបាទផ្នែកនិស័យចម្រៀងជាពិសេសនឹង បាទបានធ្វើឲ្យមហាជនស្វាវិតអូរបស់ក្មេងស្រីនេះដល់ទៅជិត50000ដងឯណោះបាទក្រោយពីបានមើលឃើញវីដេអូរបស់ប្អូនស្រីរូបនេះលោកខេមរៈសេរីមុនក៏បានលាន់មាត់ថាឆ្លាតហើយគួរឲ្យស្រឡាញ់ណាស់ក្មួយស្រីមិនត្រឹមតែប៉ុណ្ណោះក៏ទទួលបាននូវការកោតសរសើរយ៉ាងខ្លាំងអំពីសំណាក់បាទអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook បាទចំពោះក្មួយស្រីថាក្មួយស្រីជាក្មេងស្រីដែលក្លាហានបាទហើយមានដងផ្នែកសិល្បៈដ៏ល្អទៀតផង បាទនៅពេលថ្មីៗនេះពាក់ព័ន្ធជាមួយនឹងបញ្ហានេះបាទក្មេងស្រីម្នាក់នេះក៏កំពុងតែទទួលបាននូវចំណាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់បងប្អូនប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមបាទមានអ្នកស្ញាបាននិងអ្នកទស្សនារាប់ម៉ឺនរាប់បាទពាន់ដងទៅហើយរហូតមកទល់នឹងថ្ងៃនេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like